មហាជនប្រួយបារម្ភពីស្ថានភាពលោកៀងចិនឡានៅពេលឃើញរូបភាពដ៏ស្ដុកស្ដឹងនៅលើក្រែមមន្ទីរពេទ្យដោយមហាជនបានឃើញមកហើយថាតារាសម្ដែងនិងកំព ্লাই លោកៀងចិនឡាមានសភាពរាងកាយស្គមស្គាំងដោយសារបញ្ហាសុខភាពទឹកដក់ក្នុងសួតលោកធ្លាប់រំលឹកថាដំបូងលោកមានអាការៈក្អកហើយក្អកនោះយូរខែមិនបាត់សោះហើយលោកចេះតែស្រកគីឡូប៉ុន្តែស្ថានភាពសុខភាពរបស់លោកបានធូរស្រាលមកវិញហើយបន្ទាប់ពីចាស់ច្អឹងជំនីផ្នែកខាងក្រោយដើម្បីបូមយកទឹកចេញពីសួតការ២កដាលខែសីហាឆ្នាំ2021 យ៉ាងណាមិញថ្មីៗនេះគឺស្រាប់តែប្រទះឃើញរូបភាពលោកអ៊ីងចិនឡាដេស្ដុកស្ដឹងនៅលើក្រែមមន្តីពេទទៅធ្វើឲ្យមហាជនមានការសង្ស័យថាស្ថានភាពជំងឺប្រចាំកាយរបស់លោកអាចនឹងរើឡើងវិញម្ដងទៀតជាក់ស្ដែងនៅថ្ងៃទី6ខែគຸមភៈឆ្នាំ2022នេះពិធីករលោកសុករាសីបានជាបអូនប្រុសរបស់លោកអ៊ីងចិនឡាបានបង្ហោះរូបភាពមួយសន្លឹកនៅក្នុង story Facebook របស់លោកបញ្ជាក់ឲ្យឃើញពីស្ថានភាពរបស់លោកអ៊ីងចិនឡាដេស្ដុកស្ដឹងនៅលើក្រែមមន្តីពេទរហូតធ្វើឲ្យមហាជនអ្នកគាំទ្រមានក្តីព្រួយបារម្ភចំពោះស្ថានភាពសុខ ទៀតប៉ុនលោកជាខ្លាំងលោកសុក្រាស៊ីមិនបានឆ្លើយតបខមិនឲ្យមហាជនបានដឹងពីស្ថានភាពសុខភាពរបស់បងប្រុសរបស់លោកនាពេលនោះទេក៏ប៉ុន្តែគេអាចសន្និដ្ឋានបានថាប្រហែលជំងឺសួតរបស់តារាសម្តែងប្រុសរូបនេះធ្វើទុករៀនកាយរបស់លោកម្ដងទៀតទៅថាបានកន្លងមកលោកអេងចេនឡាធ្លាប់លើកឡើងថានៅពេលដែលលោកធ្លាក់ខ្លួនឈឺខ្លាំងនិងបានប្រសារឡើងបន្តិចលោកថាគ្មានសមាគមសិល្បៈណាសួរសុខទុក្ខឬឲ្យទៅពីស្ថានភាពជំងឺរបស់លោកឡើយបើទោះបីជាលោកធ្លាក់ខ្លួនឈឺស្គមស្គាំងក៏ពិតមែនក៏ប៉ុន្តែគេ engineland នៅតែប្រឹងប្រែងតស៊ូនៅក្នុងការប្រឡូកសិល្បៈដោយមិនរយារដៃសូមអរគុណចំពោះការគ្រប់គ្រងត្រយង Big New